ទស្សនិកជនជាទីមេត្រីស្ថានទូតខ្មែរនៅកូរ៉េខាងត្បូងនឹងបន្តធ្វើលិខិតឆ្លងដែនដែលឥតគិតថ្លៃនៅតំបន់3ផ្សេងពីគ្នាចំនួន3ថ្ងៃនៅចុងសប្តាហ៍ចប់គ្នាដើម្បីអនុវត្តយន្តការបង្កៀកសេវាចិត្តប្រជាពលរដ្ឋការធ្វើបែបនេះគឺនៅក្នុងកបំណងកាត់បន្ថយការចំណាយនិងពេលវេលាធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋស្ថានឯកអគ្គរដ្ឋទូតព្រះរាជាណាចក្រកម្ពុជាប្រចាំប្រទេសកូរ៉េខាងត្បូងបានជូនដំណឹងដល់ប្រជាពលរដ្ឋបងប្អូនពលករខ្មែរដែលកំពុងតែរស់នៅនិងធ្វើការនៅក្នុងប្រទេសកូរ៉េឲ្យជ្រាបថាស្ថានទូតនឹងបន្តធ្វើលិខិតឆ្លងដែនឥតគិតថ្លៃនៅតំបន់3ផ្សេងគ្នាចំនួន3ថ្ងៃនៅចុងសប្តាហ៍ជាប់គ្នាដើម្បីអនុវត្តយន្តការបង្ខិតសេវាគៀកចិត្តប្រជាពលរដ្ឋខ្មែរស្ថានទូតកូរ៉េខាងត្បូងបានបន្ថែមឲ្យដឹងថាប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅធ្វើការនឹងសិក្សានៅសាធារណរដ្ឋកូរ៉េទាំងអស់មេតាជ្រាបថាក្នុងគោលបំណងចូលរួមកាត់បន្ថយការចំណាយនិងពេលវេលាធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋដោយអនុវត្តយន្តការបង្ខិតសេវាឲ្យគៀកចិត្តប្រជាពលរដ្ឋក៏ដូចជាការឆ្លើយតបតាមសំណើរបស់សមាគមខ្មែរសហគមន៍ខ្មែរនិងមជ្ឈមណ្ឌលគាំពារពលករតាមតំបន់ស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េខាងត្បូងបានរៀបចំកម្មវិធីផ្តល់សេវាបន្តសុពលភាពលិខិតឆ្លងដែនដែលឥតគិតថ្លៃនៅតាមតំបន់ចំនួន3រួមមានទី1ទីក្រុងព្យុងថេកថ្ងៃអាទិត្យទី26ខែឧសភាឆ្នាំ2019នៅមុខស្ថានីយ៍រថភ្លើងព្យុងថេកចាប់ពីម៉ោង14ដល់ម៉ោង17រសៀលទី2ទីក្រុងថេហ្គូថ្ងៃអាទិត្យទី2ខែមិថុនាឆ្នាំ2019នៅការិយាល័យអង្គភាពអភិវឌ្ឍធនធានមនុស្សកូរ៉េប្រចាំទីក្រុងថេហ្គូចាប់ពីម៉ោង12ដល់ម៉ោង16រសៀលនិងទី3ទីក្រុងខ្វាងជូធំថ្ងៃអាទិត្យទី9ខែមិថុនាឆ្នាំ2019នៅការិយាល័យអង្គភាពអភិវឌ្ឍធនធានមនុស្សកូរ៉េប្រចាំទីក្រុងខ្វាងជូធំចាប់ពីម៉ោង12ដល់ម៉ោង16រសៀលអាស្រ័យដោយបានជម្រាបជូនខាងលើសូមប្រជាពលរដ្ឋខ្មែរទាំងអស់អញ្ជើញមកទទួលសេវាបន្តសុពលភាពលិខិតឆ្លងដែននិងប្រឹក្សាយោបល់ដល់អត្តកថ្លៃឲ្យបានច្រើនកកនិងសូមចូលរួមឲ្យបានទូលំទូលាយព័ត៌មានបន្ថែមសូមទំនាក់ទំនងទីក្រុងព្យុងថេកតាមរយៈលេខទូរស័ព្ទ010 6677 1385ទីក្រុងថេហ្គូតាមរយៈលេខទូរស័ព្ទ010 6205 5487 010 6797 8299និងទីក្រុងខ្វាងជូថោតាមរយៈលេខទូរស័ព្ទ010 4718 0767លោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្ត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្ត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង